กระทรวงสุขาภิบาลในថ្ងៃទី4ខែកុម្ភៈឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានរកឃើញអ្នកឆ្លងកូវីដ-19នោះទេខណៈជាសះស្បើយ3នាក់សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី4ខែកុម្ភៈកម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន 131,944នាក់អ្នកជាសះស្បើយសរុបចំនួន 131,654នាក់ស្លាប់សរុបចំនួន 3,503នាក់កម្ពុជានេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា